ឥណទានវិបាលរូបឬឥណទានសម្រាប់ទុនបង្វិលជាអ្វី? ឥណទានសម្រាប់ទុនបង្វិលគឺជាប្រភេទឥណទានដែលមានលក្ខណៈបត់បែនបង្កើតឡើងដើម្បីគាំទ្រផ្នែកហិរញ្ញវត្ថុទៅដល់ម្ចាស់អាជីវកម្មដែលមានតម្រូវការភ្លាមៗសម្រាប់បង្វិលនៅក្នុងរយៈពេលខ្លីណាមួយ។ ហើយឥណទានប្រភេទនេះក៏ស្រដៀងទៅនឹងកាតឥណទានដែរ ដែលលោកអ្នកអាចស្នើសុំកម្ចីនៅក្នុងចំនួនណាមួយដែលអ្នកបានកំណត់ជាមួយនឹងគ្រឹះស្ថានបានភ្លាមៗ។ បើនិយាយចំពោះអត្ថប្រយោជន៍នៃប្រភេទឥណទាននេះវិញ គឺផ្ដល់អត្ថប្រយោជន៍ច្រើនទៅដល់ម្ចាស់អាជីវកម្មដើម្បីទូទាត់នៅក្នុងអាជីវកម្មឬចំណាយជាបណ្ដោះអាសន្ន ដោយពុំចាំបាច់ចំណាយពេលវេលារៀបចំស្នើសុំកម្ចីឡើងវិញនៅពេលត្រូវការលុយបន្ទាន់។ ជាពិសេសទៅទៀតនោះ គឺគាត់ចំណេញពេលវេលា ដោយគាត់នៅតែបន្តអាជីវកម្មបានធម្មតានៅពេលដែលគាត់មានបញ្ហាលំហូរសាច់ប្រាក់។ ឧទាហរណ៍ ម្ចាស់អាជីវកម្មម្នាក់គាត់បានស្នើសុំកម្ចីជាមួយនឹងគ្រឹះស្ថានធនាគារត្រៀមជាទុនបង្វិលឬចំណាយនៅក្នុងអាជីវកម្ម នៅពេលដែលគាត់ត្រូវការលុយបន្ទាន់នៅថ្ងៃក្រោយ។ ដូច្នេះគាត់ត្រូវត្រៀមរៀបចំផែនការអាជីវកម្ម ផែនការហិរញ្ញវត្ថុ ឬទ្រព្យបញ្ចាំមួយចំនួនដើម្បីស្នើសុំ។ ហើយនៅពេលដែលកម្ចីរបស់គាត់បានអនុម័ត មានន័យថាគាត់អាចប្រើប្រាស់លុយនឹងបានគ្រប់ពេលនៅពេលដែលគាត់ត្រូវការទុនបង្វិលបន្ទាន់ ដោយមិនចាំបាច់ស្នើសុំកម្ចីសារជាថ្មីនោះឡើយ។ ចំពោះការសងត្រឡប់កម្ចីប្រភេទនេះ គឺអាស្រ័យទៅលើកិច្ចសន្យារវាងអតិថិជនជាមួយនឹងគ្រឹះស្ថាន ដែលអតិថិជនអាចជ្រើសរើសសងតែការប្រាក់មុន ឬប្រាក់ដើមសងនៅចុងគ្រា ឬក៏អាចសងទាំងប្រាក់និងការប្រាក់ចុងសរុបក៏បាន។ ឥណទានវិបាលរូប Credit Line ឬហៅកាត់ថា OD ផ្ដល់ទំហំឥណទានទៅតាមការវាយតម្លៃនៃអាជីវកម្មរបស់លោកអ្នកជាក់ស្ដែង។ ចំពោះរយៈពេលកម្ចី គ្រឹះស្ថានហិរញ្ញវត្ថុមួយចំនួនអាចផ្ដល់ចន្លោះពី 12 ខែឬ 1 ឆ្នាំ ហើយឥណទាននេះលោកអ្នកអាចសងត្រឡប់វិញដោយស្វ័យប្រវត្តិ ដោយលោកអ្នកអាចបង់តែការប្រាក់ឬប្រាក់ដើម អាស្រ័យទៅលើការចរចាជាមួយនឹងគ្រឹះស្ថាន។ សំណួរសួរថា តើលោកអ្នកត្រូវត្រៀមអ្វីខ្លះសម្រាប់ស្នើសុំកម្ចីឬឥណទានទុនបង្វិលនេះបាន? និយាយរួមទៅ នៅក្នុងលក្ខខណ្ឌនេះគឺអាស្រ័យទៅតាមគ្រឹះស្ថានមួយចំនួន ប៉ុន្តែអ្វីដែលសំខាន់និងជាតម្រូវការចាំបាច់សម្រាប់ធនាគារដែលពិចារណាឲ្យកម្ចីឬអត់នោះ គឺភាពច្បាស់លាស់នៅក្នុងអាជីវកម្មនិងស្ថានភាពលំហូរសាច់ប្រាក់នៅក្នុងអាជីវកម្ម ដែលជាទូទៅធនាគារនឹងទាមទារផែនការអាជីវកម្មនិងផែនការហិរញ្ញវត្ថុរបស់លោកអ្នក ក៏ដូចជាឯកសារតម្រូវមួយចំនួន។ សម្រាប់តម្រូវការឬព័ត៌មានបន្ថែម លោកអ្នកអាចទាក់ទងទៅកាន់គ្រឹះស្ថានហិរញ្ញវត្ថុដោយផ្ទាល់បាន។ ដូច្នេះយើងនឹងឃើញថា ឥណទានឬកម្ចីសម្រាប់ទុនបង្វិលនេះមានសារៈសំខាន់និងអត្ថប្រយោជន៍ច្រើនទៅដល់លោកអ្នកដែលត្រូវការដើមទុនឬទុនបង្វិលជាបណ្ដោះអាសន្ន ជាពិសេសនោះគឺម្ចាស់អាជីវកម្ម ព្រោះតែកម្ចីប្រភេទនេះក្រៅតែពីអាចជួយសម្រួលលំហូរសាច់ប្រាក់នៅក្នុងអាជីវកម្មព្រមជាមួយនឹងភាពបត់បែនច្រើនហើយនោះ កម្ចីប្រភេទនេះក៏ជាប្រភេទកម្ចីដែលមានសុវត្ថិភាព អត្រាការប្រាក់ទាបសមរម្យ ជាជាងកម្ចីក្រៅប្រព័ន្ធឬកម្ចីអនឡាញផងដែរ។ ហើយសូមលោកអ្នកប្រើប្រាស់កម្ចីនេះជាមួយនឹងគ្រឹះស្ថានហិរញ្ញវត្ថុផ្លូវការ ហើយសូមជៀសវាងការប្រើប្រាស់កម្ចីឯកជនឬកម្ចីក្រៅផ្លូវការ នៅពេលដែលលោកអ្នកត្រូវការដើមទុនបង្វិលនៅក្នុងអាជីវកម្ម ដើម្បីសុវត្ថិភាពទាំងហិរញ្ញវត្ថុនិងអនាគតរបស់លោកអ្នក។